ដែលគាត់ហ៊ានធ្វើដល់ថ្នាក់ហ្នឹងបាទឥឡូវខ្ញុំអត់កើតទុកអត់សុខចិត្តខ្ញុំសុំសំណពរដល់អាជ្ញាធរគ្រប់ជាន់ថ្នាក់ទាំងអស់សំណពរទាំងអស់បងសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនិងសម្ដេចហ៊ុនសែនសម្ដេចពុកសម្ដេចម៉ែទាំងពីរសូមលោកជួយមើលអាហ្នឹងផងមើលកូនចៅផងដែលអ្នកទុនខ្សោយអ្នកតូចទាបនេះគេគៀបគេសង្កត់កាលពីមុនប្រហែលឆ្នាំមកគេអត់ដែលដោះស្រាយឲ្យខ្ញុំទេតោះតែពេលខ្ញុំបានមានក្មួយមួយធ្វើការរោងចក្រខ្ញុំនឹកឃើញក្មួយហ្នឹងវាពុះធំផ្ញើអាសាលិខិតអាលិខិតដែលសម្ដេចនេះហ្នឹងផ្ញើជូនសម្ដេចព្រោះតែបានតែមួយអាទិត្យខាងសាលាស្រុកក៏ចុះមកដោះស្រាយព្រឹបព្រឹបតែវាអត់ចេញអត់ចេញជាការបាទអាហ្នឹងខ្ញុំសុំសំណពរសុំឲ្យសម្ដេចពុកសម្ដេចម៉ែនិងសម្ដេចធិបតីហ៊ុនម៉ាណែតលោកជួយមើលកូនចៅផងដែលកូនចៅអត់ដែលកូនចៅក្រនេះដែលគេអ្នកមានអំណាចគេមានលុយមានកាក់គេជិះជាន់កូនចៅនេះសុំឲ្យលោកជួយត្រង់ហ្នឹងផងបាទខ្ញុំអត់មានអីជាសំណពរអីទៀតទេគាត់នេះអត់ណាបងខ្ញុំនេះបាទប្រិមិត្តអនិច្ចការទទួលឆ្នោតសុំដល់ថ្នាក់ដឹកនាំរបស់យើងគឺសម្ដេចពុកនិងសម្ដេចគតិប្រតិបណ្ឌិតប៊ុនរនីហ៊ុនសែនសម្ដេចមហាបវរអធិបតីនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបាទអាយដាមកើតរដ្ឋឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងយុត្តិធម៌លោកអាយដាមអភិបាលនៃគណៈអភិបាលខេត្តកំពង់ស្ពឺដែលទើបលើកឡើងការតំណែងថ្មីថ្មីផងបាទលោកអភិបាលស្រុកកងពិសីបាទលោកមេឃុំលោកមេភូមិលោកអនុប្រធានភូមិសូមមេត្តាជួយបាទជួយរកយុត្តិធម៌ជូនបងស្រីអ្នកមីងសួនអូនផងហើយនិងស្វាមីក្រុមគ្រួសាររបស់គាត់ឲ្យបានយុត្តិធម៌យុទ្ធធននេះមិនសម្រាប់តែគាត់ទាំងពីរនាក់ទេគឺសម្រាប់បុគ្គលដែលពាក់ព័ន្ធទាំងអស់ព្រមណាខ្ញុំនិយាយនេះគឺមិនលំអៀងទៅខាងណាទេទាំងលោកជាអឿនទាំងលោកភឹមកំភៈក៏ដូចជាលោកស្រីវ៉នកាមារ៉ាត់បាទបងប្រុសទាំងអស់គ្នាដែលអ្នកដែលពាក់ព័ន្ធយើងសង្ឃឹមថានឹងបានយុទ្ធធនទាំងអស់គ្នាបាទនឹងគេថានយោបាយឈ្នះឈ្នះរបស់សម្ដេចពុកគ្មានអ្នកណាចាញ់អ្នកណាឈ្នះទេគឺឈ្នះទាំងអស់គ្នាចាញ់ទាំងអស់គ្នាតែម្ដងបាទយើងទុកមុខរាល់អាគ្នាបន្តទៅទៀតសិតតអ្នកភូមិយើងទេណាបងបាទដោយសារវរានិស័យរឿងអញ្ចឹងដែលខ្ញុំបានជម្រាបជូនហើយដោយការលើកឡើងរបស់អ្នកមេញក៏ដូចជាបងប្រុសដែលជាប្អូនប្រុសរបស់គាត់ហ្នឹងបានលើកឡើងអង្គភាពសារព័ត៌មានយើងខ្ញុំមិនឆ្លោះបញ្ចាំងពីចេញពីអង្គភាពសារព័ត៌មានទេយោងទៅលើការលើកឡើងយោងទៅលើឯកសារដែលពាក់ព័ន្ធទាំងអស់បាទពាក់ព័ន្ធនឹងរឿងដីធ្លីនេះបាទហើយបើសិនជាលោកជាអឿននៅលោកស្រីក៏ដូចជាអាជ្ញាធរដែនដីបាទលោកភេងកំភៈលោកស្រីវ៉នកាមារ៉ាត់លោកមានអ្វីចង់កបកស្រាយលោកអាចតំណងមកអង្គភាពសារព័ត៌មាន CRN មកលោកដាក់ឯកសារមកយើងខ្ញុំនឹងបកស្រាយជូនរឿងរ៉ាវមកធ្វើការស្ដីពីរបបសារព័ត៌មាននៅកម្ពុជាផងដែរបាទជាចុងក្រោយមានអីជាការស្នើសុំបន្តទេបាទយើងដើម្បីបញ្ចប់ដល់នីតិនឹងបញ្ចប់ដែរហើយបាទដូចជាយូរដែរហើយបាទជួយមកបាទអញ្ជើញបាទជួយមកនេះមានជួយបាទមានអីស្នើសុំទេបាទមានអីមានស្នើសុំឲ្យខាងវត្តខាងកសែតខាងសម្ដេចអូសម្ដេចតាសម្ដេចម៉ែហ្នឹងហើយនឹងបាទសម្ដេចបាទសម្ដេចនាយករដ្ឋមន្ត្រីចាសម្ដេចនាយករដ្ឋមន្ត្រីនឹងជួយខ្ញុំផងឲ្យខ្ញុំដោះស្រាយឲ្យខ្ញុំផងព្រោះឲ្យខ្ញុំអត់ណាស់ខ្ញុំរត់តាំងកោហូបមិនចង់ឃើញផងទេផ្ទះអាលំអស់ហើយបាទចាមានតែប៉ុណ្ណឹងបាទអាទស្សនវិជ្ជាសូមជម្រាបថាផ្ទះអ្នកមីងនៅក្នុងនោះបាទអត់មានសេវាទេតែអញ្ចឹងរត់មកខាងក្រៅនេះវិញតែបងប្អូននៅខាងក្រៅនេះ
បាទហើយសូមវាតនេះផងដែរសូមផ្ញើជូនទៅបាទឯកឧត្តមអភិបាលនៃគណៈអភិបាលខេត្តកំពង់ស្ពឺបាទសូមលោកតាលោកមេតាជួយពិនិត្យមើលសំណុំរឿងនេះផងបាទអធិជននេះជាបងប្អូនប្រជាពលរដ្ឋដែលរស់នៅក្នុងមូលដ្ឋានដែនដីសមត្ថកិច្ចរបស់រដ្ឋបាលខេត្តកំពង់ស្ពឺចឹងលោកអភិបាលទើបនឹងបាទបាទការដំណើរថ្មីសូមលោកមេត្តាប្រទួតប៉និតផងបាទចំពោះរឿងរ៉ាវទាំងអស់នេះយើងសង្ឃឹមនឹងបានយុត្តិធម៌ហើយជូនភឿគីដែលពាក់ព័ន្ធទាំងអស់ផងដែរបាទជាចុងក្រោយយើងខ្ញុំនិងក្រុមការងារសូមបិទបញ្ចប់ការផ្សាយប៉ុណ្ណេះហើយរាល់កំហុសខុសឆ្គងកើតឡើងដោយអចេតនាទាំងពាក្យសម្ដីកាយវិការត្រង់ណាមិនសមគួរសូមសម្ដេចឯកឧត្តមលោកជំទាវនៃអង្គការលោកអង្គការបាទខន្តីអភ័យទោសដល់ក្រុមការងារយើងខ្ញុំផងដែរសូមប្រសិទ្ធពរជ័យសិរីមង្គលមហាប្រសើរកើតមានចម្រើនមានដល់បងប្អូនប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសក៏ដូចជានៅក្រៅប្រទេសឲ្យសមប្រកបជួបប្រទេសតែព្រះពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈ8គ្នានេះហើយខ្ញុំបានពលចម្រុងនឹងក្រុមការងារព្រមទាំងបងស្រីបងប្រុសទាំងពីរសូមលំអរកាយគោរពលាប៉ុណ្ណេះបាទ